الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. ومن أحسن قولا ممن دعا إلى الله وعمل صالحا وقال إنني من المسلمين. ولا تستوي الحسنة ولا السيئة، ادفع بالتي هي أحسن، فإذا الذي بينك وبينه عداوة كأنه ولي حميم. يمتاكم في تفسير القرآن لكنا سورة فصلت في آيات 33. อัลลอฮฺ ซุบฮานะฮูวะตะอาลาบานิมุตูทาวะมันอัห์ซะนุกอลัมมิมมันดะอาอิลัลลอฮวะอามิละศอลิฮะวะกาละอินนะนีมินัลมุสลิมีนมีนัยทาคมีนนะมะเนดาลนิยายในเพียงสมดัยอวยมวยละออเชียงเนดาลกอดะวะห์ตะรอกอัลลอฮฺ ซุบฮานะฮูวะตะอาลาฮัยกอตฟือในอามัลศอลิฮហើយគាត់និយាយថាពិតប្រាកដណាស់ស្ថិតនៅក្នុងចំណោមមតាអ្នកអ៊ីស្លាមទាំងឡាយនោះទេនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានតាឡាចាំបញ្ជាក់ពីហ្វាឌីឡាតនៃការដាក់វ៉ាទៅរកអល់ឡោះស៊ុបហានតាឡាលក្ខណៈពិសេសនៃការដាក់វ៉ាទៅរកតៅហេតចំពោះអល់ឡោះស៊ុបហានតាឡាលក្ខណៈពិសេសនៃការដាក់វ៉ាទៅរកមាគីរបស់អល់ឡោះស៊ុបហានតាឡាលក្ខណៈពិសេសនៃការដាក់វ៉ាទៅរកការធ្វើនៅអាម៉ាល់សាឡេះអល់ឡោះប្រាប់ថាគ្មាននរណាម្នាក់ដែលគាត់និយាយនៅពីសម្ដីអ្វីមួយដែលល្អជាងអ្នកដែលដាក់វ៉ាទៅរកអល់ឡោះស៊ុបហានូតាឡានោះទេចឹងនៅក្នុងការដាក់វ៉ាសម្រាប់យើងជាអ្នកអ៊ីស្លាមគឺយើងដាក់វ៉ាទៅរកអល់ឡោះស៊ុបហានូវតាឡាចឹងអ្នកដែលដាក់វ៉ាទៅរកអល់ឡោះនេះគឺផលបុណ្យរបស់គាត់គឺធំធេងរហូតដល់នៅក្នុងអាយ៉ានេះអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាគ្មាននរណាម្នាក់និយាយនៅពីសម្ដីណាមួយដែលល្អជាងអ្នកដែលគាត់ដាក់វ៉ាទៅរកអល់ឡោះស៊ុបហានូវតាឡានោះទេហើយនៅក្នុងហាឌីសនប៊ីសល្លឡាហ៍អាឡៃហ៊ិវ៉ាសល្លាមបានបញ្ជាក់ពីលក្ខណៈពិសេសនៃការដាក់វ៉ាលក្ខណៈពិសេសនៃការផ្សព្វផ្សាយសាសនារបស់អល់ឡោះស៊ុបហានូវតាឡាលក្ខណៈពិសេសនៃការអំពាវនាវមនុស្សទៅរកមាគ៌ាដ៏ត្រឹមត្រូវរបស់អល់ឡោះស៊ុបហានូវតាឡាលក្ខណៈពិសេសនៃការផ្សព្វផ្សាយវ៉ាហីពីអល់ឡោះស៊ុបហានូតាឡាជាស្ដែងសាឡាបានមានប្រសាសន៍ថាណបរឡោហុមរ៉ានសមីអ៊ាមិនណាឈៃអ៊ិនហ្វបលឡាហូកមាសមីអ៊ហូមានថាអល់ឡោះស៊ុបហានូតាឡាធ្វើឲ្យមានពន្លឺដល់បុគ្គលម្នាក់ដែលគាត់បានឮអ្វីមួយពីយើងឲ្យគាត់ផ្សព្វផ្សាយដូចអ្វីដែលគាត់បានស្ដាប់ឮនោះនៅក្នុងអរិយមតិរសោបានបញ្ជាក់ប្រាប់ថាមិនដល់ឡាអាខៃរិនហ្វលហូមិស្រូអជ្រីហ្វាអ៊ីលីហ៊ីមានថាបុគ្គលណាហើយដែលគាត់ចងល់បង្ហាញអ្នករតីនៅប្រការល្អអ្វីមួយនោះគឺគាត់ទទួលបានផលបុណ្យដូចអ្នកដែលធ្វើទង្វើល្អនោះតែយើងជាអ៊ីស្លាមនៅពេលដែលយើងផ្សព្វផ្សាយប្រការល្អណាមួយដល់អ្នករតីហើយគេអនុវត្តតាមការផ្សព្វផ្សាយរបស់យើងនោះគឺយើងទទួលបានផលបុណ្យខ្ញុំទេអញ្ជើញអល់ឡោះស៊ុបហានូតាឡារាល់ទង្វើល្អដែលគេធ្វើដោយសារយើងជាអ្នកណែនាំគឺយើងទទួលបានផលបុណ្យពេញលេញពីអល់ឡោះស៊ុបហានូតាឡាដោយអ្នកធ្វើនឹងដែរអល់ឡោះមិនកាត់បន្ថយផលបុណ្យរបស់អ្នកធ្វើនោះទេប៉ុន្តែអល់ឡោះស៊ុបហានូតាឡាផ្ដល់ផលបុណ្យសម្រាប់អ្នកដែលណែនាំគេទៅរកប្រការល្អនោះគឺក៏ទទួលបានផលបុណ្យដូចអ្នកដែលធ្វើទង្វើនោះដែរនៅក្នុងអរិយមួយទៀតដែលកើតអាប់ឌុលឡាហ៍ប៊ីនអាមរ៍ប៊ីនអល់អាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ានប៊ីសសឡាមបានមានប្រសាសន៍ថាបលីគូអាននីវ៉ាឡូអាយាវ៉ហាឌីសូអានបានីអ៊ីស្រាអែលវ៉ាឡាហារ៉ាជវ៉មិនកាធបអាឡៃយាមូតាអមីដានហ្វលយតបវ៉ាមកអាដាហូមីនណារមានថាចូលពូណាក់ផ្សព្វផ្សាយអំពីខ្ញុំសម្បីតែមួយអាយាតក៏ដោយហើយចូលពូណាក់និយាយអំពីបានីអ៊ីស្រាអែលមិនបញ្ហានោះទេហើយបុគ្គលណាហើយដែលគាត់ពូតកុហកលើខ្ញុំដោយចេតនានោះជួយគាត់ត្រៀមកន្លែងស្នាក់នៅរបស់គាត់អំពីភ្លើងនរកចុះអំពីភ្លើងនរកចុះ
នៅក្នុងអធិរនេះនប៊ីជំរុញឲ្យយើងផ្សព្វផ្សាយអំពីនប៊ីហើយអ្វីដែលមានពីនប៊ីមកគឺកូរ៉ានហើយនិងស៊ុនណាដែលនប៊ីសាសឡាមផ្សព្វផ្សាយដល់យើងទាំងអស់គ្នាបលីគូអាននីនប៊ីប្រាប់ឲ្យយើងផ្សព្វផ្សាយប៉ុន្តែឲ្យផ្សព្វផ្សាយអំពីនប៊ីផ្សព្វផ្សាយសាសនាដែលត្រឹមត្រូវមកពីអល់ឡោះស៊ុបហានូតាឡាជាងអ្នកដែលដាក់វ៉ាអ្នកដែលផ្សព្វផ្សាយសាសនារបស់អល់ឡោះស៊ុបហានូតាឡាគឺគាត់ត្រូវមានចំណេះដឹងអំពីនប៊ីត្រូវមានចំណេះដឹងអំពីកូរ៉ានត្រូវមានចំណេះដឹងអំពីស៊ុនណាគេមិនទៀមទាឲ្យគាត់ដឹងគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែអ្វីដែលគាត់ដឹងគឺត្រូវតែច្បាស់ថាវាមកពីនប៊ី sallallahu alaihi wasallam បើមិនចឹងទេសួរថាពេលខ្លះអ្នកខ្លះគាត់ផ្សព្វផ្សាយប្រការមួយដែលគាត់មិនដឹងច្បាស់ថាមកពីនប៊ីឬក៏មិនមកពីនប៊ីជាងគាត់ធ្លាក់ទៅក្នុងបាបកម្មគាត់ដែលចង់បានល្អជាងគាត់ធ្លាក់ទៅក្នុងបាបកម្មដោយសារនប៊ីបានព្រមាននៅខាងខាងនៅខាងចៅអង្គនេះថាម៉េចវមិនកដបអលីមុតអមីដានហ្វលយតបវ៉មកដហូមីនណាអ្នកដែលពុតប្រហារលើខ្ញុំដោយចេតនាជួយគាត់ត្រៀមកលៃវិលត្រឡប់កលៃស្នាក់នៅរបស់គាត់ពីព្រឹងនរុចុះហើយនេះវាជានវីរំលឹកការព្រមានទៅតាមការពុតប្រហារលើនវីជាមួយនឹងការប្រើឲ្យផ្សព្វផ្សាយព្រោះថាមានអ្នកខ្លះដែលគាត់មិនយកចិត្តទុកដាក់នៅក្នុងការដាក់វ៉ាអ្នកខ្លះគាត់ដាក់វ៉ាដោយមិនត្រឹមត្រូវអ្នកខ្លះគាត់មិនដាក់វ៉ាទៅរកអល់ឡោះស៊ុបហានូតាឡានោះទេឬក៏មិនដាក់វ៉ាទៅរកតោហេជាមួយអល់ឡោះស៊ុបហានូតាឡានោះទេគាត់ដាក់វ៉ាទៅរកមីគីផ្សេងទីមីគីរបស់អល់ឡោះស៊ុបហានូតាឡាមីគីផ្សេងទីមីគីកូរ៉ាននិងស៊ុនណាចឹងរាល់អ្នកដែលផ្សព្វផ្សាយហៅមនុស្សទៅរកមីគីផ្សេងទីមីគីរបស់អល់ឡោះជាគាត់ចូលទៅក្នុងការពមានរបស់នប៊ីនឹងអមនកដបអលីមុតអមីដានផលយតបវ៉មកអដហូមីនណាមានថាបុគ្គលណាដែលគាត់ពុតប្រហាលើខ្ញុំដោយចេតនាជួយគាត់ត្រៀមកលែងអង្គុយកលែងស្នាក់នៅរបស់គាត់ពីភ្លើងនរុចុះតែយើងជ្រះឥស្លាមមុនពេលសពសាយអ្វីមួយទៅកាន់អ្នករតីយើងត្រូវច្បាស់ថាអ្វីដែលយើងសពសាយនោះគឺជាសាសនារបស់អល់ឡោះសុបានតាឡាអ្វីដែលយើងសពសាយនោះគឺមានមកពីកូរ៉ានអ្វីដែលយើងសពសាយនោះគឺមាននៅក្នុងសុនណាបើសិនបើមិនច្បាស់ទេគឺកុំសពសាយបើសិនបើមិនដូច្នោះទេគឺវិជ្ជមនឹងការព្រមានដោយព្រះនរុអំពីសំណាក់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមទៅនៅក្នុងកូរ៉ានអល់ឡោះសាឡាប្រាប់ថាម៉េចអ៊ូឌូអ៊ីឡាសាប៊ីលីរ៉ាប់ប៊ីកាបិលហិកមាទីវ៉ាល់មោអ៊ីដាតិលហាសនាវ៉ាជាឌិលហុមប៊ីលាទីអ៊ីអះសានអល់ឡោះប្រាប់ឲ្យដាវ៉ាអ៊ូឌូអ៊ីឡាសាប៊ីលីរ៉ាប់ប៊ីកទៅរកមាគីរបស់អល់ឡោះចឹងអ្នកដែលដាវ៉ាគឺត្រូវដាវ៉ាមនុស្សទៅរកមាគីរបស់អល់ឡោះដាវ៉ាមនុស្សទៅរកកូរ៉ានដាវ៉ាមនុស្សទៅរកស៊ុនណានេះជាការដាវ៉ាដាក់ឥស្លាមក៏ប្រើដាក់ផលបុណ្យរបស់វាទុំទេងដាអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាគ្មាននរណាម្នាក់ដែលនិយាយនូវពាក្យសម្ដីអ្វីមួយល្អជាងអ្នកដែលដាវ៉ាអ្នកដែលផ្សព្វផ្សាយសាសនារបស់អល់ឡោះស៊ុបហានូតាឡានោះទេប៉ុន្តែផ្ទុយទៅវិញអ្នកដែលគាត់ផ្សព្វផ្សាយនៅប្រការខុសឆ្គងនៅប្រការមិនត្រឹមត្រូវហើយគាត់បោកប្រាស់មនុស្សថាវាជាប្រការត្រឹមត្រូវវាជាអ្វីដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាជាងគាត់ត្រូវប្រឈមនឹងការព្រមានរបស់នប៊ីដោយអាដាបរបស់អល់ឡោះស៊ុបហានូតាឡានៅថ្ងៃគៀមតជាការដាវ៉ាគឺត្រូវដាវ៉ាទៅរកអល់ឡោះការផ្សព្វផ្សាយទៅរកសាសនារបស់អល់ឡោះស៊ុបហានូតាឡាមិនផ្សព្វផ្សាយទៅរកបកពួកមិនផ្សព្វផ្សាយទៅរកបុគ្គលមិនផ្សព្វផ្សាយទៅរកក្រុមអត់ទេនៅក្នុងអ៊ីស្លាមជាងមកក្នុងអ៊ីស្លាមអ្នកដែលដាក់វ៉ាត្រឹមត្រូវគឺគាត់អំពាវនាវហៅមនុស្សទៅរកអល់ឡោះទៅរកការអនុវត្តតាមនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមមិនសំខាន់គេលើកតម្កើងគាត់ឬមិនលើកតម្កើងគាត់នោះទេមិនសំខាន់គេឲ្យតម្លៃគាត់ឬមិនឲ្យតម្លៃគាត់នោះទេសំខាន់អ្វីដែលជាការពិតមកពីអល់ឡោះនិងរ៉ាសូលគាត់នឹងផ្សព្វផ្សាយទោះបីជាមនុស្សគ្រប់ត្រួតឬមនុស្សមិនគ្រប់ត្រួតក៏ដោយសំខាន់គាត់ផ្សព្វផ្សាយអ្វីដែលជាការពិតមកពីអល់ឡោះមកពីរ៉ាសូលឡោះសាឡាឡោះអាឡៃហ៊ូសាឡាមទេសាសនាអ៊ីស្លាមរបស់យើងគឺមានច្បាប់ដដកស្រង់ចេញពីកូរ៉ាននិងស៊ុនណាហើយដូច្នេះការផ្សព្វផ្សាយទៅរកអ៊ីស្លាមគឺមានតែការផ្សព្វផ្សាយទៅរកកូរ៉ានទៅរកស៊ុនណានៅពេលដែលបុគ្គលណាម្នាក់ឬក្រុមណាមួយគាត់អំពាវនាវហៅមនុស្សទៅរកមេគាផ្សេងពីមេគាកូរ៉ាននិងស៊ុនណាមានន័យថាគាត់កំពុងតែហៅមនុស្សទៅរកមេគារបស់សេតានរមៀគាដែលត្រឹមត្រូវគឺមានតែមួយគត់ចំណែកមៀគាដែលខុសដែលងាកចេញពីមៀគាត្រឹមត្រូវនេះគឺជាមៀគារបស់សេតានទាំងអស់នៅថ្ងៃមួយនបីមហាម៉ាសសឡាមដូចមានបញ្ជាក់ប្រាប់នៅក្នុងអទេសហេតុនបីគូបន្តត្រង់មួយហើយនបីគូបន្តជាច្រើនចេញពីបន្តត្រង់
ให้นบีสูดนบีบัญชีเราทำมีเกียร์ตรองนี่คือมีเกียร์ตรมตรนี่ชีมีเกียร์ว่าอัลลอฮฺสุบฮานะฮูวะตะอาลาให้มีเกียร์ดับใบเช่นที่มีเกียร์ตรมตรนี่คือรอลมีเกียร์ในมือในมือคือสัตว์ที่มีชัยตันให้นบีสูดอัลกุรอานท่าว่าอันนั้นฮะดะซิราตีมุสตะกีมันฟัตตบิอูวะลาตัตตบิอูสุบุลาฟัตฟัรรักบิคุมอันซะบีลีนี่ท่านี่คือชีมีเกียร์ว่ายิงชีมีเกียร์ตรมตรเชื่อผู้นักตามให้เชื่อผู้นักกุมตามมีเกียร์เซนจิจรานប្រសិនបើមិនដូច្នោះទេវានឹងធ្វើឲ្យគណៈអង្គឯងចេញពីមេគាត្រឹមត្រូវរបស់អល់ឡោះចឹងនៅក្នុងអាយ៉ាណអរលំលឹកពីមេគាត្រឹមត្រូវដោយទម្រង់អាយវិជ្ជៈវ៉ានហាសិរ៉ាទីមស្តាគីមានតបិអូមានតែមានតែមួយទេមេគាត្រឹមត្រូវអត់មានច្រើនទេប៉ុន្តែនៅពេលដែលអល់ឡោះរំលឹកពីមេគាដល់ខោមេគាដែលបានចេញពីមេគាត្រឹមត្រូវគឺរំលឹកដោយទម្រង់ពហុវិជ្ជៈវ៉ាឡាតតបិអូសុបុលចូលគណៈកំតាមេគាផ្សេងជាច្រើនមានថាផ្លូវទៅកាន់សួគ៌ារបស់អល់ឡោះគឺមានតែមួយទេមានគៀរត្រឹមត្រូវរបស់អល់ឡោះចំណែកផ្លូវទៅកាន់ឋាននរកគឺមានច្រើនរាល់ផ្លូវទាំងឡាយណាដែលងាកចេញពីផ្លូវត្រូវនេះគឺជាផ្លូវដែលដឹកនាំទៅរកឋាននរករបស់អល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានមានបន្ទូលទៀតថាវ៉ាឡាតស្តាវីលហាសនាតវ៉ាឡាសៃអ៊ះអ៊ីដហ្វាប៊ីលឡាទីហ៊ីអះសានហ្វៃធលឡាឌីបៃណកវ៉ាបៃណហូអាដាវ៉ាតុនកានណហូវ៉ាលីយុនហមីមមានថាមិនស្មើគ្នាទេប្រការល្អនិងប្រការអាក្រក់មិនស្មើគ្នាទេទង្វើល្អនិងទង្វើអាក្រក់មិនស្មើគ្នាទេរវាងអ្នកដែលអនុវត្តតាមបទបញ្ជារបស់អល់ឡោះហើយអ្នកដែលមិនអើពើនឹងបទបញ្ជារបស់អល់ឡោះមិនស្មើគ្នាទេរវាងអ្នកដែលព្យាយាមជៀសវាងអំពីប្រការដែលអល់ឡោះហាមឃាត់ជាមួយនឹងអ្នកដែលមើលស្រាលបំរាមរបស់អល់ឡោះសុផានៅតាឡាទាំងពីរប្រភេទនេះគឺផ្ទុយគ្នាអ្នកដែលរស់នៅក្នុងឌុនយ៉ាដែលអនុវត្តតាមច្បាប់របស់អល់ឡោះនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះខុសពីអ្នកដែលរស់នៅក្នុងឌុនយ៉ាដោយអនុវត្តតាមចំណងតណ្ហាតាមសហវៈតាមអវ័យដែលមិនមានមកពីអល់ឡោះសម្រាប់ពិតប្រាកដជាងអ្នកដែលគ្មានគោលដៅរស់នៅក្នុងឌុនយ៉ាគឺពួកគាត់រសាត់អន្តរាយនៅក្នុងឌុនយ៉ានេះចំណែកអ្នកដែលគាត់មានគោលដៅច្បាស់លាស់គឺគាត់ដឹងថាគាត់នៅក្នុងទុនានេះដើម្បីអីហើយគាត់ទៅធ្វើអីហើយគាត់ត្រូវចេញពីណាចេញទៅណាហើយលទ្ធផលចុងក្រោយរបស់គាត់នៅពេលដែលចេញពីទុនាគឺគាត់ត្រូវទៅណាជាងគាត់ត្រៀមលក្ខណៈសម្រាប់ប្រការទាំងអស់នោះចំណែកអ្នកដែលគ្មានគោលដៅនៅក្នុងទុនាគឺគាត់នឹងវង្វេងវង្វាន់ក្នុងទុនាដោយអ្នកដែលវង្វេងនៅក្នុងសមុទ្រហើយនៅពេលមួយមកដល់គាត់នឹងអន្តរាយគាត់នឹងត្រូវស្លាប់ចេញពីទុនាដោយអ្នកដែលវង្វេងនៅក្នុងសមុទ្រគាត់នឹងអន្តរាយដោយសារខ្ចប់ជុះដែលពេលក៏មិនដឹងគោលដៅរបស់ខ្លួនតែយើងជាអ្នកឥស្លាមល្អនិងអាក្រក់គឺត្រូវបានចែកបានច្បាស់មិនអាចលោកឡំគ្នាទេអល់ឡោះប្រាប់ថាឡាតស្តាវីលហាសនាតវ៉ាលសៃអះល្អនិងអាក្រក់គឺមិនស្មើគ្នាទេហើយដូច្នេះមិនអាចយកប្រការល្អនិងប្រការអាក្រក់មកលាយឡំគ្នាទេទង្វើល្អនិងទង្វើអាក្រក់ត្រូវតែបែងចែកយ៉ាងពីគ្នាឲ្យដាច់អ៊ីដហ្វាប៊ីលឡាទីហ៊ីអះសានអល់ឡោះប្រាប់ថាចូលអ្នកការពារចំពោះទង្វើដែលប៉ះពាល់ដល់អ្នកដោយល្អប្រសើរបំផុតអ៊ីតហ្វាប៊ីលឡាទីហ៊ីអះសាននៅពេលដែលគេបំពេញលើអ្នកដោយប្រការណាមួយចូលឆ្លើយតបដោយល្អប្រសើរចឹងយើងនៅក្នុងការឆ្លើយតបចំពោះទង្វើអយុត្តិធម៌ដែលគេបំពេញលើយើងគឺមន្ត្រីឆ្លើយតបដោយភាពអយុត្តិធម៌ដូចគ្នានោះទេអ្នកខ្លះគេជេរគាត់គាត់ជេរគេវិញសួរថានេះជាការឆ្លើយតបពីប្រការអាក្រក់ដោយភាពអាក្រក់ដូចគ្នាចឹងមានន័យថាពួកគាត់ដូចគ្នាពួកគាត់ស្មើគ្នាដោយសារគេជេរគាត់គាត់ជេរគេចឹងពួកគាត់អត់មាននរណាល្អជាងនរណាទេប៉ុន្តែយើងជាអ្នកឥស្លាមគឺអត់ជាងទេការឆ្លើយតបគឺឆ្លើយតបដោយល្អប្រសើរបើគេជេរយើងគឺមន្ត្រីជេរគេវិញទេបើយើងមានបញ្ហាគឺដោះស្រាយជាមួយគាត់ដោយល្អប្រសើរនិយាយនៅពីសម្ដីល្អប្រសើរទៅកាន់គាត់ដោះស្រាយបញ្ហាដោយល្អប្រសើរចឹងមិនមែនគេបំពានយើងយើងទៅបំពានគេវិញទេគេបំពានយើងយើងមានសិទ្ធិការពារប៉ុន្តែយើងមិនទៅបំពានលើគេវិញទេឧទាហរណ៍ណាខ្លះគេរំកិលព្រំដីជលដីរបស់គាត់ខឹងមិនត្រឹមតែបកាត់ព្រំទៅដល់ព្រំដើមនៃជាដីរបស់គាត់ទេណាខ្លះបកាត់ជលរបស់គេវិញដែរចឹងករណីមានន័យថាពួកគាត់គឺអាក្រក់ដូចគ្នាអ្នកក្រៅអ៊ីស្លាមអល់ឡោះប្រាប់ថាអ៊ីដហ្វាប៊ីលឡាទីហ៊ីអះសានចូលអ្នកការពារ
ដោយអ្វីដែលល្អប្រសើរបំផុតតតតបតដោយល្អប្រសើរបំផុតជាមួយប្រការអក្រក់ផ្សេងដែលគេធ្វើប៉ះពាល់ដល់យើងដែលគេធ្វើប៉ះពាល់ដល់យើងនេះជាសិលធម៌ល្អរបស់យើងជាអ្នកឥស្លាមគឺយើងមិនឆ្លើយតបនឹងទង្វើដែលប៉ះពាល់លើយើងដោយភាពអយុត្តិធម៌ទេគឺយើងទាមទាររកតែភាពយុត្តិធម៌មកវិញប៉ុណ្ណោះបៃដលឌីបៃណកវបៃណហូអដាវតុនកាននហូវលីយុនហមីមរបរាប់ថាកាលណារវាងអ្នកហើយនឹងបុគ្គលម្នាក់នោះគឺជាសត្រូវនឹងគ្នាចូលអ្នកធ្វើល្អជាមួយគាត់សង្ឃឹមថាគាត់អាចคลายទៅជាអ្នកដែលជិតអ្នកដែលស្និទ្ធស្នាលជាមួយអ្នកវិញចឹងនៅក្នុងអាយ៉ាត់នេះគឺជំរុញយើងជាអ្នកឥស្លាមឲ្យឆ្លើយតបវិជ្ជមានជាមួយទង្វើអវិជ្ជមានប្រសិនបើយើងអាចធ្វើបានជួនកាលសត្រូវនៅថ្ងៃនេះអាចคลายជាមិត្តភ័ក្ដិល្អនឹងគ្នានៅថ្ងៃស្អែកក៏មានហើយជួនកាលអ្នកដែលជាមិត្តស្និទ្ធស្នាលនៅថ្ងៃនេះអាចคลายជាសត្រូវនឹងគ្នានៅថ្ងៃស្អែកវិញក៏មានអញ្ចឹងករណីនេះគឺជាមួយសត្រូវប្រសិនបើមានលទ្ធភាពអាចធ្វើល្អជាមួយគាត់អ្នកដែលលំពានលើយើងអ្នកដែលមានចំនួននឹងយើងប្រសិនបើយើងអាចមានលទ្ធភាពធ្វើល្អជាមួយគាត់គឺធ្វើទង្វើល្អរបស់យើងជាមួយគាត់គឺដើម្បីអល់ឡោះស្មានតាឡាមិនដោយសារការកោតខ្លាចជាមួយគាត់ប៉ុន្តែដើម្បីផលបុណ្យដ៏ធំធេងពីអល់ឡោះស៊ុបហានាហូវតាឡាបន្តអល់ឡោះបានបញ្ជាក់ប្រាប់ថាវម៉ាយុលកាហាអ៊ីលឡាឌីនសាបារូវម៉ាយុលកាហាអ៊ីលឌូហូវិនអ៊ូឌីមមានន័យថាគ្មាននរណាម្នាក់ដែលអាចត្រូវគេស្រួលឲ្យធ្វើដូចនោះបាននោះទេលើកលែងតែមានអ្នកដែលមានការអត់ធ្មត់ហើយក៏គ្មានអ្នកដែលអាចធ្វើបែបនោះបាននោះទេគ្មានអ្នកដែលគេស្រួលឲ្យធ្វើបែបនោះបាននោះទេលើកលែងតែអ្នកដែលជាអ្នកដែលមានភ័ព្វសំណាងដ៏ធំធេងមានន័យថាជាធម្មតាមនុស្សការដែលគាត់ធ្វើល្អជាមួយអ្នកដែលធ្វើល្អជាមួយគាត់វាជារឿងដែលគាត់អាចធ្វើបានងាយស្រួលព្រោះធម្មតាមនុស្សគឺមានទំនោរទៅរកការសងគុណជាមួយអ្នកដែលបានធ្វើល្អជាមួយគាត់ឬក៏ពេលខ្លះគាត់មិនធ្វើល្អជាមួយអ្នកមិនធ្វើអាក្រក់ជាមួយអ្នកដទៃគាត់អាចធ្វើបានមានន័យថាជាធម្មតាគាត់អាចការពារខ្លួនមិនឲ្យធ្វើទង្វើអ្វីមួយប៉ះពាល់ដល់អ្នកដទៃជារឿងដែលងាយស្រួលនៅក្នុងការធ្វើប៉ុន្តែការធ្វើល្អជាមួយអ្នកដែលធ្វើប៉ះពាល់ជាមួយគាត់វាជារឿងដែលមានការលំបាកវាជារឿងដែលមានការលំបាកចឹងនៅពេលដែលគេប្រព្រឹត្តទង្វើអយុត្តិធម៌លើយើងហើយយើងនៅអាចបន្តធ្វើល្អជាមួយគេបានមានន័យថាបុគ្គលនោះគឺជាអ្នកដែលរឹងមាំគាត់ជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាចាំអល់ឡោះប្រាប់ថាវម៉ាយុលកាហាអ៊ីលឡាឌីនសាបារូអ្នកដែលគេស្រួលឲ្យគាត់ធ្វើបែបនោះបានគឺមានតែអ្នកដែលមានការអត់ធ្មត់ពោះបើសិនមកគាត់មិនមានការអត់ធ្មត់ទេគឺមិនអាចធ្វើបានទេអញ្ចឹងតើបុគ្គលនោះជាអ្នកដែលមានការអត់ធ្មត់វម៉ាយុលកាហាអ៊ីឡាឌូហូវិនអ៊ូឌីមចឹងអ្នកដែលធ្វើបែបនោះបានគឺមានតែអ្នកដែលជាមនុស្សដែលល្អជាអ្នកដែលមានភ័ព្វសំណាងជាអ្នកដែលមានសីលធម៌ល្អចឹងអ្នកដែលអាចធ្វើបែបនោះបានគឺគាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបិនឡាហើយគាត់ជាអ្នកដែលមានសីលធម៌ល្អគាត់ជាអ្នកដែលមានការអត់ធ្មត់ខ្ពស់អល់ឡោះបានមន្ទូលទៀតថាវអ៊ីម៉ាយុនសឡាននកាមីនស្សៃតានណស្មុំហ្វស្តៃតប៊ីឡាហ៊អ៊ីណហូវស្សាមីអ៊ុលអាលីមមានថាប្រសិនបើស្សៃតានគឺបានពង្រួមពួកអ្នកអស់ទាញពួកអ្នកទៅរកប្រការអាក្រក់ចូលសុំពីអល់ឡោះសុបានូតឡាឲ្យផ្ដាល់កលៃជ្រោកោនដល់អ្នកចូលសុំពីអល់ឡោះសុបិនឡាឲ្យវិជាអ្នកអំពីសៃតានអ៊ីណហូវស្សាមីអ៊ុលអាលីមពិតប្រាកដណាស់អល់ឡោះគឺជាអ្នកដែលលើជាមួយអ្វីដែលអ្នកនិយាយអ្វីដែលអ្នកសុំហើយត្រង់គឺជាអ្នកដែលដឹងបំផុតព្រោះស្ថានភាពមនុស្សគឺពេលខ្លះគាត់អ៊ីម៉ានគាត់ចុះខ្សោយពេលខ្លះគឺសៃតានអាចធ្វើឲ្យគាត់គិតអវិជ្ជមានគិតអាក្រក់ពេលគាត់សេតានអាចដឹកនាំគាត់ទៅរកប្រការអាក្រក់នៅពេលដែលគាត់ដឹងខ្លួនថាគាត់កំពុងតែធ្លាក់ក្នុងអន្តៈសេតានគឺគាត់ត្រូវសុំជំនួយពីអល់ឡោះសុបិនឡាថែរក្សាគាត់សុំជំនួយពីអល់ឡោះសុបិនឡាឲ្យបញ្ជាគាត់អំពីសេតានដែលកំពុងតែអស់ទាញគាត់ទៅរកប្រការអាក្រក់នោះព្រោះថាបើសិនមកគ្មានការជួយពីអល់ឡោះសុបិនឡាទេគឺយើងមិនអាចការពារខ្លួនឯងពីសេតានបាននោះទេបើសិនមកគ្មានការជួយពីអល់ឡោះសុបិនឡាទេគឺយើងមិនអាចការពារខ្លួនពីទង្វើអក្រក់បាននោះទេ ومن آياته الليل والنهار والشمس والقمر لا تسجدوا للشمس ولا للقمر واسجدوا لله الذي خلقهن إن كنتم إياه تعبدون ត
ឡោះប្រាប់ថានៅក្នុងចំណោមបណ្ដាផុសតាងដ៏ធំធេងរបស់អល់ឡោះបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសូឡាបញ្ជាក់ពីភាពតែមួយនៃភាពជាម្ចាស់របស់អល់ឡោះសុបានតលាគឺយប់នៅថ្ងៃព្រះអាទិត្យនិងព្រះច័ន្ទមានថាមកក្លោកដ៏ធំធេងទាំងអស់នោះគឺមានតែអ្នកដែលមានសមត្ថភាពធំធេងប៉ុណ្ណោះទើបអាចបង្កើតវាបាននិយាយថាតើនរណាដែលអាចបញ្ជាយប់នៅថ្ងៃឲ្យនៅបន្តវេនគ្នាបាននរណាជាអ្នកអាចបន្តអាចបញ្ជាព្រះអាទិត្យនិងព្រះច័ន្ទឲ្យធ្វើដំណើរតាមកន្លងរៀងខ្លួនបានគឺអល់ឡោះសុផានាហូតាឡាចំណេះជាបោះតាងមួយបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសុផានាតាឡាប៉ុន្តែអល់ឡោះប្រាប់ថាម៉េចឡាតស៊ីដូលិឈឹមស៊ីវ៉ាឡាលិលកមរទៅពួកគុំសយោតគុំអោនក្រាបចំពោះព្រះអាទិត្យនិងព្រះច័ន្ទដោយសារវាក៏ជាមកលោកដែលអល់ឡោះបង្កើតដោយពួកអ្នកដែរវស្សុដូលិលឡាហើយជួយពួកអ្នកអោនសយោតចំពោះអល់ឡោះអល់ឡាឌីខលកហ៊ុនដែលជាអ្នកបង្កើតមកលោកទាំងអស់នោះអ៊ីងគុនទុំអ៊ីយ៉ាហ៊ូតាប៊ូឌូនវស្សុណពួកអ្នកពិតជាអ្នកធ្វើអ៊ីបាដាតចំពោះអល់ឡោះសុបហានុតាឡាពិតប្រាកដមែនមានន័យថាក្រៅពីអល់ឡោះសុបហានុតាឡាយើងជាអ្នកឥស្លាមមិនត្រូវសយោតចំពោះអ្វីមួយនោះទេការសយោតចំពោះអ្វីផ្សេងវាអល់ឡោះសុបហានុតាឡាត្រូវបានចាត់ទុកថាជាប្រការសេរិចដែលត្រូវបានហាមឃាត់នៅក្នុងសាសនាឥស្លាមអញ្ចឹងនៅក្នុងឥស្លាមការគោរពគ្នានៅពេលឲ្យសាឡាមគឺរវាងកិច្ចជាមួយគ្នាការអោនដាក់គ្នាគឺមិនមែនជាសុនណាក្នុងសាសនាឥស្លាមទេទុយទៅវិញការអោនគឺជាប្រការមក្រោះនៅពេលឲ្យសាឡាមនៅពេលឲ្យសាឡាមគឺយើងចាប់ដៃហើយយើងឈរត្រង់ធម្មតាការអោននៅពេលឲ្យសាឡាមគឺជាប្រការមក្រោះប៉ុន្តែការអោនប្រសិនបើអោនខ្លាំងដល់ផ្នែករូបគួវាជាប្រការហារ៉ាមព្រោះយើងជាអ្នកឥស្លាមមិនអាចអោនដល់ផ្នែករូបគួជាមួយមក្លោកទេវាជាអ៊ីបាដាតការអោនដល់ផ្នែករូបគួផ្នែកសុយោនេះជាអ៊ីបាដាតដែលយើងត្រូវធ្វើតែជាមួយអល់ឡោះសុបហានុតាឡាវណ្ណគតជាមួយមក្លោកផ្សេងគឺយើងមិនត្រូវអោនដល់កម្រិតនេះទេប៉ុន្តែវណ្ណខ្លះគាត់អោនក្នុងកម្រិតធម្មតាយើងឃើញថាអោនតិចតួចគឺជាប្រការមក្រោះព្រោះថាយើងមនុស្សដូចគ្នាជាមក្លោកអល់ឡោះសុលាដូចគ្នាសម័យតែប្រាតិនប្រជាអល់ឡោះសុលាក៏មិនឲ្យយើងសយោតរគោជាមួយប្រាតិនប្រជាដែរវាជាមក្លោកដល់អល់ឡោះបង្កើតដូចគ្នាជាងវាក៏ជាមក្លោកដែលត្រូវការអល់ឡោះសុបានថារិះសាការពារដូចយើងដែរគឺយើងជាអ្នកឥស្លាមគឺតើតើបញ្ហានេះគឺយើងត្រូវមានការស្វែងយល់មានបងប្អូនយើងខ្លះដោយសារនៅខ្លះគាត់ចង់សម្ដែងពីការគោរពរបស់គាត់ជាងការនៅពេលឲ្យសាឡាមចំពោះចាស់ទុំឬក៏ចំពោះអ្នកចាស់ដឹងគាត់អោននៅពេលឲ្យសាឡាមករណីនេះគឺជាប្រការមកក្រោះនៅក្នុងសាសនាឥស្លាមរបស់យើងមិនសិនបើមកដល់ផ្នែករូបគូហើយបើការអោននោះដល់ផ្នែករូបគូគឺវាត្រាក់ដល់ភាពអារម្មណ៍នៅក្នុងសាសនាឥស្លាមរបស់យើងចំណុចពេលឲ្យសាឡាមគឺការចាប់ដៃមិនបញ្ហាទេយើងអាចចាប់ដៃវាជាប្រការល្អនៅក្នុងឥស្លាមប៉ុន្តែការអោនវាជាទង្វើដែលនៅក្នុងសាសនាឥស្លាមហាមឃាត់ឥឡូវបាននេះបន្ទូលថា فَإِنِسْتَكْبَرُوا فَالَّذِينَ عِنْدَ رَبِّكَ يُسَبِّحُونَ لَهُ بِاللَّيْلِ وَالنَّهَارِ وَهُمْ لَا يَسْأَمُونَមានថាបសិនអពុគេតកបោតអពុគេកើតកតោអពុគេងាកចេញពីអល់ឡោះសូឡាមិនសយោតជាមួយអល់ឡោះដែលជាអ្នកបង្កើតពួកគេជាអ្នកបង្កើតមេឃទាំងដីហើយនឹងអ្វីៗទាំងអស់ក៏មានបញ្ហាដែរអល់ឡោះប្រាប់ថាម៉េចផលលាឌីណអិនដរ៉ាប់ប៊ីកាយូសប៊ីហ៊ូណាឡាអ្នកដែលនៅនឹងម្ចាស់របស់អ្នកគឺមឡាអ៊ីកាតជាមក្លោកដ៏ធំធេងជាមក្លោកដែលច្រើនលើសលប់គឺពួកគេតស្បេះការសរសើរទៅជាមួយអល់ឡោះសូឡាទាំងពេលយប់និងពេលថ្ងៃហើយពួកគេគឺមិនមានភាពធុញទ្រាន់នោះទេមានន័យថាបើទោះជាអ្នកកាហ្វេទាំងឡាយគាត់ប្រឆាំងគាត់មិនធ្វើបារាទៅជាមួយអល់ឡោះសូឡាគាត់ងាកចេញពីអល់ឡោះក៏មិនប៉ះពាល់ដល់សិទ្ធិអំណាចរបស់អល់ឡោះសូឡាដែរអល់ឡោះសូឡាគឺជាអ្នកដែលមានអំណាចបំផុតអំណាចរបស់អល់ឡោះសូឡាមិនកើនដោយសារការធ្វើបារារបស់អ្នកធ្វើបារាទេហើយក៏មិនថយចុះដោយសារការធ្វើម៉ាក់សៀតរបស់អ្នកធ្វើម៉ាក់សៀតដែរបើទោះជាមនុស្សនឹងយិនសត្វដែលធ្វើអក្រក់ទាំងអស់ក៏អល់ឡោះសូឡាអត់បាត់បង់អំណាចសម័យតាបន្តិចដែរចឹងមកទោះជាមនុស្សនឹងចិនទាំងអស់ធ្វើអក្រក់ដូចជាអ៊ីបលីសដូចជាសេតានទាំងអស់ក៏សិទ្ធិអំណាចរបស់អល់ឡោះសូឡាអត់បាត់បង់សម័យតាបន្តិចចឹងមិនមូដារ៉ាត់មិនបកកគ្រោះថ្នាក់ជាមួយអល់ឡោះទេអ្នកកាហ្វេទាំងឡាយដែលគាត់ធ្វើទង្វើកាហ្វេរបស់ពួកគាត់ប៉ុន្តែពួកគាត់ខ្លួនឯងទេដែលជាអ្នកដែលត្រូវទទួលខុសត្រូវជាមួយមុខអឡោះសូឡាជាមួយប្រកាសអក្រក់ដែលគួរបាសានៅក្នុងទូនីចាំនៅក្នុងកូរ៉ានអឡោះបានបញ្ជាក់ប្រាប់ថាអ៊ីនអះសាន់ទុំអះសាន់ទុំលីអង្គុស៊ីគុំវ៉ៃណអសាក់ទុំផាឡាហានេះថាសម្រាប់ពួកអ្នកធ្វើល្អទង្វើល្អនោះគឺសម្រាប់ពួកអ្នក
ប៉ុន្តែបើសិនឪពុកណាធ្វើអាក្រក់ក៏ដូចគ្នាទង្វើអាក្រក់នោះក៏នឹងវិលត្រឡប់មករកឪពុកណាដូចគ្នាអញ្ចឹងគ្មាននរណាម្នាក់ទទួលបាបកម្មជំនួសអ្នកនោះទេទង្វើល្អរបស់អ្នកក៏មិនបានផ្ដល់ផលឲ្យអ្នកដទៃដែរគឺអ្នកខ្លួនឯងជាអ្នកដែលទទួលហើយដូច្នេះគេឃើញថាអ្នកដែលគាត់រក្សាសាឡាតបានខ្ជាប់ខ្ជួនអ្នកដែលគាត់បួសហ្វារឌូបានខ្ជាប់ខ្ជួនអ្នកដែលគាត់បរិច្ចាគសកាតដែលជាកតាបកិច្ចជាគាត់ខ្លួនឯងជាអ្នកទទួលផលពីទង្វើល្អទាំងអស់ហ្នឹងមាននរណាម្នាក់ទទួលផលល្អហ្នឹងជំនួសគាត់បាននោះទេអល្លោះសុណានតបស្នងដល់គាត់ប៉ុន្តែអ្នកដែលកំណាញ់មិនបរិច្ចាគសកាតអ្នកដែលគាត់មើលស្រាលកតាបកិច្ចរបស់អល្លោះបោះបង់ចោលសាឡាតបោះបង់ចោលការបួសបោះបង់ចោលទង្វើល្អផ្សេងផ្សេងដែលជាកតាបកិច្ចគាត់ខ្លួនឯងគឺជាអ្នកដែលទទួលខុសត្រូវជាមួយអល្លោះសុផានៅតលាជាមួយទង្វើដែលគាត់បានសាងومن آياته أنك ترى الأرض خاشعة فإذا أنزلنا عليها الماء اهتزت وربت إن الذي أحياها لمحيي الموتى إنه على كل شيء قدير الله ប្រាប់ថានៅក្នុងជំនាមនៈផ្ទាល់មជ្ឈបិតោហេតរបស់ Allah ជាវិភពធំធេងរបស់ Allah Subhanahu Taala ជាម្ចាស់គឺអ្នកមើលឃើញដីដែលក្រៀមក្រោះដីដែលរុក្ខជាតិស្លាប់នៅពេលដែលអល់ឡោះបានបញ្ចុះទឹកភ្លៀងទៅលើវាវាក៏បណ្ដោះចេញនៅរុក្ខជាតិជាច្រើនប្រភេទនៅរុក្ខជាតិនៅដើមឈើជាច្រើនប្រភេទគឺវាคล้ายទៅជាស្រស់បំព្រងអ៊ីនណាលាឌីអះយ៉ាហាលមូហ៊ីលមោតាអល់ឡោះប្រាប់ថាអ្នកដែលបណ្ដោះដីនោះឲ្យរស់ឡើងវិញឲ្យធ្វើដីនោះរស់ឡើងវិញក្រោយពេលដែលវាក្រៀមក្រោះស្វិតសពូនរុក្ខជាតិនៅលើស្វិតនៅលើវាស្វិតសពូនហើយប្រែคล้ายជាស្រស់បំព្រងវិញអ្នកដែលធ្វើវារស់បែបនោះវិញហើយគឺជាអ្នកដែលធ្វើឲ្យមនុស្សដែលស្លាប់ហើយរស់ឡើងវិញមានន័យថាដូចគ្រាមានអីខុសនៅរដូវប្រាំងស្មៅប្រែជាពណ៌លឿងពណ៌ក្រហមរុក្ខជាតិខ្លះស្លឹកក្រៀមក្រោះស្វិតសពូនប៉ុន្តែក្រោយពេលដែលត្រូវព្រៀងគឺវាបែរជាស្រស់បំព្រងឡើងវិញអញ្ចឹងមនុស្សដែលស្លាប់ទៅគឺដូចគ្នាទៅពេលថ្ងៃគៀមមកដល់អាឡោះសុលាធ្វើឲ្យប្រកបរស់ក្រោយខ្ចីវាក៏វត្តមកវិញគឺដូចជាអ្វីដែលយើងឃើញស្មៅនៅរុក្ខជាតិដែលប្រែជាខៀវស្រងាត់នៅរដូវវស្សាក្រោយពេលដែលទៅទឹកភ្លៀងជាងនេះនៅក្នុងគុនយ៉ាអាឡោះសាឡាឲ្យយើងមើលឃើញថាអ្នកដែលអាចធ្វើបែបនោះបានគឺជាអ្នកដែលមានលទ្ធភាពឲ្យយើងរស់ឡើងវិញក្រោយពេលដែលយើងស្លាប់អ៊ីនណាហូអាឡាគុលលីស័យអ៊ុលកាឌីរអាឡោះប្រាប់ថាប្រកបណាអាឡោះសាឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់មានប្រការណាមួយដែលធ្វើឲ្យអល់ឡោះសុផានុតាឡាអសមត្ថភាពនោះទេអ្វីដែលអល់ឡោះសុផាចង់បានគឺវានឹងកើតឡើងអ្វីដែលអល់ឡោះសុផាកំណត់គឺវានឹងកើតឡើងហើយដូច្នេះសរុបមកវិញនៅក្នុងប្រមាណអាយត្តខាងដើមទី1គឺបញ្ជាក់ពីភាពធំធេងផលបុណ្យធំធេងសម្រាប់អ្នកដែលផ្សព្វផ្សាយទៅរកសាសនារបស់អល់ឡោះសុផាផ្សព្វផ្សាយអំពីនឿហៅមនុស្សទៅរកសាសនាដ៏ត្រឹមត្រូវរបស់អល់ឡោះសុផាទៅរកមេគាដ៏ត្រឹមត្រូវហើយនៅក្នុងអាយត្តនេះក៏ព្រមានអំពីអ្នកដែលអំពីនឿហៅមនុស្សទៅរកមេគាមិនត្រឹមត្រូវអ្នកដែលដាក់វ៉ាហៅមនុស្សទៅរកមេគារបស់សៃតានមេគាដែលខុសពីកូរ៉ាននិងស៊ុនណាគឺត្រូវបានព្រមាននៅក្នុងហាឌីសនប៊ីហើយនៅក្នុងអាយត្តកូរ៉ានដែលយើងបានសរសើរនេះជំរុញយើងឲ្យមានការអត់ធ្មត់ហើយប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌ហើយប្រកាន់ខ្ជាប់នូវសីលធម៌ល្អទោះជានៅក្នុងពេលខ្លះត្រីទេវពៀនក៏ដោយគឺត្រីឆ្លើយតបដោយល្អប្រសើរឆ្លើយតបដោយយុត្តិធម៌ត្រីជីវៀងអំពីការបំពេញលើអ្នកដតីទោះជានៅក្នុងកលតិសាណាក៏ដោយសល្លឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្វីអិចម៉ៃ